លោកលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៃថ្ងៃនេះសំលោកអ្នកបើកទិព្រឹកគម្ពីរវិវរណៈចំពោះ5 2ខ2ដល់ខ14កន្លងមកមានគេធ្លាប់សួរថាតើនៅឋានសួគ៌គេធ្វើអ្វីខ្លះទៅយើងជាមនុស្សប្រតិជនមិនដឹងថានៅឋានសួគ៌គេធ្វើអ្វីខ្លះទេដូច្នេះហើយបានជាមានមនុស្សខ្លះ បានស្មានពីកិច្ចការដែលពួកឋានសួរធ្វើតាមគំនិតរបើរបេររបស់ខ្លួនចំពោះអ្នកជឿព្រះអម្ចាស់យេស៊ូវវិញយើងមិនពិបាកធ្វើការបាន់ស្មានដោយរបើរបេរបែបនោះទេព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះជាម្ចាស់សំដែងឲ្យយើងជ្រាបច្បាស់ពីកិច្ចការដែលពួកឋានសួរត្រូវធ្វើក្នុងចំណោមការទាំងអស់នោះមានការគ្រប់គ្រងថែរក្សាផងដែរប៉ុន្តែការធំបំផុតនៅឋានសួរគឺការថ្វាយបង្គំព្រះអម្ចាស់យេស៊ូវគ្រី 24ម៉ោងលើ24ម៉ោងសាសឋានសួរថ្្វាយបង្គំព្រះយេស៊ូបាត់ទ្រងជាកូនជានេះព្រះណាស់បាបមនុស្សនិងជាព្រះចរមហាសត្រាចក្រាធិរាជមានគេពលថាបើថ្្វាយបង្គំព្រះរហូតបែបនេះច្បាស់ជាធិញទ្រនស្លាប់ហើយបើលោកអ្នកធិញទ្រនកុំចង់ទៅរសនៅឋានសួរធ្វើអ្វីនាំចង់ទៀតកន្លែងគេម្យ៉ាងទៀតអ្នកមានចិត្តធិញទ្រនក្នុងការថ្្វាយបង្គំព្រះយេស៊ូគ្មានកន្លែងរសនៅឋានសួរទេ តាមបេបញ្ជាសិកដីក្នុងមេរៀនរបស់ជើងលោកគ្រូកងវិលកងផនឆុននឹងធ្វើការបកស្រាយយំគឺស្ដាដូចតទៅកំពីវិវរណៈចម្ពុ5ខ2ដល់ខ14ឥឡូវនេះខ្ញុំអានកំពីវិវរណៈចម្ពុ5ខ2រួចឃើញទេវតាមួយដល់ខាងពកែប្រកាសសួរដោយសំលេងយ៉ាងខ្លាំងថាតើអ្នកណាគួរនឹងបកត្រាហើយបកក្រាំងនោះសំនួរខាងលើបើកឲ្យមានសំនួរជាច្រើនទៀត ឬលោកនេះតើបុគ្គលណាម្នាក់អាចកាន់កាប់ plong កម្មសិទ្ធិស្កលលោកទាំងមូលបានតើណាម៉េះមានសិទ្ធិគ្រប់គ្រងស្កលលោកយើងតើមានចៅក្រមណាអាចបង្កើតឲ្យមានអំពើយុត្តិធម៌និងសេចក្តីសុចរិតតើគណៈបកគ្រប់គ្រងប្រទេសមានសិទ្ធិធ្វើជាកម្មសិទ្ធិរបស់ពិភពលោកបានដែរឬទេចុះគណៈបប្រឆាំងវិញតើមានលទ្ធិភាពអាចរកយុត្តិធម៌បានឬតើរដ្ឋាភិបាលណាមួយលឺលោកនេះមានសិទ្ធិបែបនោះ ល <Gã> ោកអ្នកទុកចិត្តដែលរទីថាអង្គការសហគមន៍ចិត្តអាចរកសុកសនទិភាពជូនសកលលោកបាន រៀបយោថាយើងលមុំជប់ចាញ់បោកអ្នកដឹកនាំនយោបាយក្នុងលោកតាគេអាចជួយរកសុខសន្តិភាពជូនយើងហើយអ្នកដឹកនាំគ្រប់ជាន់ឋានៈក្នុងលោកបកាយអួតតែមិនបកាយធ្វើឲ្យបានដូចពាក្យដែលលោកបានពោលទេព្រះបន្ទូលរបស់ប្រជាម្ចាស់ឆ្លុះបញ្ចាំងឲ្យឃើញថាគ្មានជនណាម្ដងមានសមត្ថភាពអាចកាន់ផ្លង់កម្មសិទ្ធិសកលលោកទាំងមូលក៏គ្មានបុគ្គលណាម្ដងអាចរកយុត្តិធម៌ជូនសកលលោកបានដែរតើណាទៅទើបមានសិទ្ធិកាន់កាប់ផ្លង់ កម្ពុជាសកលលោកទាំងមូលព្រះបន្ទូលខាងលើសម្ដែងពីបុគ្គលរូបណោះរួចឃើញទេវតាមួយដល់ខាងពួកកែទេវតាដល់ខាងពួកកែគឺជាទេវតាប្ររូបមានមហិទ្ធិឫទ្ធិយ៉ាងខ្លាំងក្លាទេវតារូបនោះប្រកាសសួរសំណួរខាងលើដោយសំលេងយ៉ាងខ្លាំងចាប់ពីពេលនេះទៅព្រះអម្ចាស់យេស៊ូគ្រីស្ទប្រាថមហិទ្ធិឫទ្ធិដ៏មានជាស្តាខ្ពស់បំផុតរបស់ទ្រង់ចាត់ចែងរឿងរ៉ាវក្នុងសកលលោកទាំងមូល ប្រំចាំបាច់ត្រូវប្រើមហេតរិទ្ធដ៏ខ្លាំងខ្លាបែបនោះដើម្បីធ្វើឲ្យគ្លឹមសាចែកនៅក្នុងកិច្ចសន្យាថ្មីមានប្រសិទ្ធភាពវិវរណៈច្បុច5ខ3តែគ្មានអ្នកណានៅឋានសួរនៅផែនដីឬនៅក្រោមដីដែលអាចនឹងបើកក្រាំងនោះបានឡើយសម្បិទ្ធកលេចមើលកពុំបានផង ក្នុងចំណោមពូជពងរបស់លោកតាអាដាមគ្មានបុគ្គលណាម្នាក់មានអភ័យឯកសិទ្ធិអាចបើកក្រាំងនោះបានក៏គ្មាននរណាមានសិទ្ធិគ្រប់គ្រងសកលលោកទាំងមូលនេះបានដោយខ្លួនឯងផ្ទាល់ដែរ ដបងឡៃប្រជាម្ចាស់ប្រគល់ភារៈការគ្រប់គ្រងលោកសានវិសយើងនេះទៅក្នុងកណ្ដាប់ដៃរបស់លោកតាអាដាមប៉ុន្តែលោកបានបាត់បង់អភ័យឯកសិទ្ធិនោះដោយសារលោកលុះទៅក្នុងអំពើបាបចាប់តាំងពីពេលពីនោះមកមានមនុស្សជាច្រើនខំប្រឹងប្រែងដណ្ដើមគ្រប់គ្រងសកលលោកចាប់ផ្ដើមពីការគ្រប់គ្រងប្រទេសណាមួយតែម្នាក់ឯងឧទាហរណ៍ដូចជាលោកម៉ូសេលោកជាអ្នកធ្វើច្បាប់សម្រាប់សកលលោក អែលលោកក៏ជាអ្នកបំពេញច្បាប់មួយរូបព្រះបាទដាវីតនៃរាជាវងរបោះត្រង់ទទួលបរាជ័យក្នុងការគ្រប់គ្រងប្រទេសអ៊ីស្រាអែលដែលត្រូវជាភូមិសាស្រ្តមួយនៅក្នុងសកលលោកក្នុងចំណោមពូជពងលោកតាអាដាមគ្មានបុគ្គលណាមានសមត្ថភាពអាចក ੰਨ ប្លង់កម្មសិទ្ធិសកលលោកយើងនេះបានឡើយសម្បីសបថ្ងៃគ្មានបុគ្គលណាមានសិទ្ធអាចធ្វើការនោះបានដែរបើដូច្នេះតើបុគ្គលណាមានអាចធ្វើជាម្ចាស់កម្មសិទ្ធិសកលលោកទាំងមូល បុគ្គលមារូបដែលមានសិទ្ធិអាចគ្រប់គ្រងសកលលោកបានត្រូវតែជាព្រះមង្ងទ្រង់ជាមហាកសត្រាចក្រាធិរាជហើយទ្រង់ក៏ជាព្រះអង្គសំគ្រោះនៃមនុស្សជាតិគ្រប់គ្រប់រូប ព្រះមាននាមថាព្រះម្ចាស់យេស៊ូគ្រីស្ទព្រះម្ចាស់យេស៊ូគ្រីស្ទតែមួយអង្គត់មានភៀបស័កសម្មកាន់ប្លង់កម្មសិទ្ធិសកលលោកទាំងមូលនៅក្នុងពពោះទ្រង់តន្ទឹមនឹងលោកอาดាមទូបីលោកអ្នកជាបុគ្គលណាក៏ដោយលោកអ្នកគ្មានសិទ្ធិយកសកលលោកនេះធ្វើជាកម្មសិទ្ធិរបស់លោកអ្នកផ្ទាល់បានទេចំណែកគូនចៅរបស់លោកអ្នកក៏គ្មានសិទ្ធិធ្វើការនោះបានដែរព្រោះបីសាតាំងជាអ្នកមានអំណាចជាងគេបង្អស់ក្នុងចំណោមអ្នកមានអំណាចលើលោក បន្ទាប់ពីព្រះអម្ចាស់យេស៊ូគ្រីស្ទមកក៏មិនអាចមានសមត្ថភាពធ្វើជាអ្នកកੰម្សិទ្ធសកលលោកបានបើដូច្នេះតើបុគ្គលណាម្នាក់ទៅស័កសមនឹងទទួលធ្វើជាម្ចាស់កੰម្សិទ្ធិរបស់សកលលោកនេះវិវរណៈច្បុច5ខ4នោះខ្ញុំយំជាខ្លាំងដោយព្រោះគ្មានអ្នកណាគួរនឹងបើឬក៏ពេកមើលក្រាំងនោះទេសាវកយូហានមានទឹកចិត្តពូកញ្ជ្រោលយ៉ាងខ្លាំង ចង់ដឹងពីអត្តកម្បាំងនៃបົດទំនីនោះលោកមានចិត្តពូកញ្ជ្រោលយ៉ាងបោរិសុតព្រមទាំងមានការចង់ដឹងពីដំណើរនោះដោយស្មោះលោកចង់កា libexec ើការមួយសំបីពពួកទេវតាមិនហ៊ានសំឡឹងមើលផងលោកយូហានចង់ដឹងរឿងនោះពីព្រោះលោកជាមនុស្សជាតឡើងមកពីផែនដីកាន់ប្រាក់គម្ពីវិវណៈគាត់ត្រាទុកដោយទឹកភ្នែកដូច្នេះតើពិភពលោកយើងនេះបន្តរងវេទនានៅក្នុងអំពើបាបនិងទុកព្រួយដូច្នេះរហូតឬតើមានអនាគតភ្លឺស្វាងណាមួយសម្រាប់ ផែនដីដីដីទេសិវៈពលពូលបញ្ជាក់ពីដំណើនេះថាមិនតែប៉ុណ្ណោះសោតខ្លួនយើងរល់គ្នាដែលមានផលជាដម្បងរបស់ព្រះវិញ្ញាណក៏ថ្ងោក្នុងខ្លួនដែរទាំងរងចាំទ្រំរំការទទួលជាគូនចិញ្ចឹមគឺជាសេចក្តីប្រោះលោះដល់រូបកាយយើងផងរ៉ូមជំពូក8ខ23លើលោកតម្មូលតើមានបុគ្គលណាម្នាក់មានសមត្ថភាពអាចគ្រប់គ្រងសកលលោកម្នាក់ឯងបាន លោកយូហានមានការពិបាកចិត្តយ៉ាងខ្លាំងពីព្រោះលោកមើលទៅហាក់ដូចជាគ្មានណាម៉ម្នាក់មានសមត្ថភាពអាចគ្រប់គ្រងសកលលោកយើងនេះសោះស្រាប់ប៉ុលពូលពីត្នោនេះនៅក្នុងកូពីរោមចុះពួក8ខ22ថាត្បិតយើងដឹងថាជីវិតទាំងឡាយក៏ធ្ងោហើយឈឺចាប់ជាមួយគ្នាដរាបដົນគ្រាឥឡូវនេះតេកតងនឹងសនூតាមបာមានខាងលើលឺលោកនេះមានមនុស្សលោកប្រកាន់ថាពិភពលោកយើងនេះកើតមានឡើង ដោយសារមានការប្រែប្រួលជាបន្តបន្ទាប់រហូតដល់មានទรงត្រីដូចឃើញមានសពថ្ងៃការប្រកាន់ជំនឿបែបនេះជាការប្រកាន់ទฤษฎីមួយហៅថាទฤษฎីវគ្គវត្តនីយមខ្ញុំយល់ថាទฤษฎីនេះមានបង្កប់ដោយគុណនិតទុតិធនីយមអស់សង្ឃឹមយ៉ាងខ្លាំងជាទីបំផុតដូច្នេះឯបានជានៅក្នុងចំណោមពួកបញ្ញាជនឬលោកមានអ្នកធ្វើអត្តគិតជាច្រើននោះ តើត្រិសេដីនេះនាំមកនូវសេចក្តីសង្ឃឹមដោយមិនដាច់ការបើពិភពលោកទាំងមូលត្រូវប្រែប្រួលអស់រយៈពេលរាប់លានឆ្នាំតម្រូវមានការចម្បុកចម្បល់ដោយសព្វថ្ងៃបញ្ហាជំរងចម្ការសព្វថ្ងៃនេះតើនៅណាម៉ម្នាក់អាចដោះស្រាយបាន លោកពលមុនបោះឆ្នោតម្ដងម្ដងអ្នកនយោបាយមានកណិតច ingular ច ingular តែធ្វើការសុនីយ៉ាចំពោះប្រជាពលរដ្ឋថាបើបោះឆ្នោតអ oi គេគេអាចដោះស្រាយបញ្ហាទឹកបញ្ហាដីបញ្ហាព្រៃបញ្ហាក្រីក្រមិនអោយប្រជាពលរដ្ឋជួបប្រទេសប្រទេសកុម្មុយនីសមួយហ៊ានប្រកាសក្តែងៗថាប្រទេសទៀតប្រទេសគេដើមានប្រជាពលរដ្ឋច្រើនជាងគេបអស់ក្នុងលោកគ្មានអ្នកក្រីក្រអូមនុស្សល្ងងងអើយ សព្វបីទេវតាមានមហិទ្ធិឫទ្ធិខ្លាំងពូកែມັນអាចដោះស្រាយបញ្ហាទាំងនោះបានផងតើមនុស្សលោកគូក្បាលមកកាច់ជាប់ទូចអាចដោះស្រាយបញ្ហាក្នុងលោកដោយ mediate កើតសូមលោកអ្នកកុំអោយចាញ់បោកពាក្យបោកបញ្ឆោតរបស់អ្នកនយោបាយថាគេអាចរកសុខសន្តិភាពជូនលោកអ្នកបានឲ្យសោះលើសពីនោះទៅទៀតក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវសាប់ថ្ងៃផ្លាស់មានជំនឿយ៉ាងងងឹតងល់ថាគេខំផ្សាយដំណឹងល្អដើម្បីឲ្យពិភពលោកយើងនេះមាន ពីបកាន់តែល្អប្រសើរឡើងបើลูกអ្នកជាគ្រិស្តបព្វិស័ទមានគណិតបែបនោះខ្ញុំសូមនយាយទៅកាន់ลูกអ្នកផ្ទាល់ចុះថាลูกអ្នកគំអៅយូសັບថាអាចបើក្រាំងព្រះអម្ចាស់យេស៊ូគ្រិស្តបានឲ្យសោះព្រះបន្ទូលសម្ដែងថាគ្មាននរណាម្នាក់មានសមត្ថភាពអាចបើក្រាំងនោះបានឡើយដូច្នេះបានជាลูกយូហានយំយ៉ាងខ្លាំងពីដំណើនេះខ្ញុំផ្ទាល់មានការត្រីអរខ្លាំងណាស់ ដោយព្រះអម្ចាស់យេស៊ូគ្រីស្ទមិនបានឲ្យលោកយូហានឃើញក្រាំងនោះថាគ្មានអ្នកណាបើកបាននៅក្នុងប្រទេសយើងនៅស្រុកយើងមានជួនខ្លះអះអាងថាគេស្គាល់ព្រះគម្ពីរព្រះយេស៊ូខ្ទេចខ្ទីអស់គ្មានសល់ចំណោះអ្វីបើបសិនណាជាលោកយូហានជួបប្រទេសនឹងហេតុការណ៍នេះក្នុងប្រទេសយើងម្លេះអ្នកទាំងនោះច្បាស់លោកយូហានចឹងរុះហើយកើចូលទៅទូលថ្វាយព្រះយេស៊ូថាគេមានសមត្ថភាពអាចបើកក្រាំងនោះបានលោកយូហានគ្មានចម្លើយ ថាត no. ើណាមអ្នកមានសមត្ថភាពអាចបើកក្រាំងនោះឬលោកទាំងមូលមានបុគ្គលម្នាក់អាចបើកក្រាំងនោះបានឯបុគ្គលនោះគឺជាព្រះមួយអង្គហើយតែមួយអង្គគាត់ដូចយើងឃើញក្នុងពេលបន្តិចទៀតឥឡូវសូមយើងពិចារណាពីព្រះគ្រីស្ទទ្រង់ជាសង្ឃឬព្រះជាសិយហើយទ្រង់ជាកូនជីមវិវរណៈជំពូក5ខ5រួចមានចាស់ទុំម្នាក់និយាយមកខ្ញុំថាកុំយំ thway មើលណោសັດសង្ឃដែលកើតពីអមូយូដា ព្រះយេរូសាឡិមនៅក្នុងលោកដាវីតទรงបានឈ្នះហើយអាចនឹងបកត្រាទាំង7បើកក្រាំងនោះបានខខខាងលើសំដែងយ៉ាងច្បាស់ថាមានចាស់ទុំមួយរូបផ្ដលចម្លើយចំពោះសំណួររបស់លោកយូហានអ្នកចាស់ទុំរូបនោះមានការយល់ដឹងខាងពលឹងវិញ្ញាណយ៉ាងជ្រៅជ្រះម្យ៉ាងទៀតខខខាងលើបញ្ជាក់បន្ថែមថានៅឋានសួគ៌មានក្រុមជំនុំប៉ុន្តែក្រុមជំនុំនោះមានលក្ខណៈខុសប្លែកទាំងស្រុងពីក្រុមជំនុំកាលនៅលើផែនដី ព្រះអម្ចាស់យេស៊ូគ្រីស្ទមានបន្ទូលទៅកាន់រៀសព្រះអង្ថាខ្ញុំមិនហើយ ជាអ្នកបម្រើទៀតពីព្រោះអ្នកបម្រើគេមិនដឹងជាជាវាយធ្វើអ្វីទេគឺខ្ញុំហៅអ្នកររគ្នាជាសំឡាញ់វិញពីព្រោះខ្ញុំបានឲ្យអ្នកររគ្នាដឹងគ្រប់ការទាំងអស់ដែលខ្ញុំលឺពីព្រះអម្បិតាខ្ញុំមកនេះបតាមគម្ពីរយ៉ូហានជំពូក15ខ15ព្រះបន្ទូលខាងលើសម្ដែងយ៉ាងច្បាស់ថាព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះមង្គុតមានសមត្ថភាពអាចធ្វើជាមច្ឆកម្មសិទ្ធិលោកសន្តវិសទាំងមូលព្រះអម្បិតមិនមែនគ្រាន់តែប្រោះលោះลูกអ្នកនឹងរូបខ្ញុំឲ្យរួចពីអំពើបាបប៉ុណ្ណោះទេ ព្រះអង្គតាមទាំងស្រុងផែនដីយើងឲ្យរួចពីអំពើបាបផងដែរព្រះបន្ទូលត្រង់ចំណុចនេះបញ្ជាក់ពីកិច្ចការរបស់ព្រះម្ចាស់យេស៊ូគ្រីស្ទធ្ងន់និងផែនដីកុំយុំ្ម្ធ្្វីមើលណសັດសឹងដែលកើតពីអម្បូយូដាឃ្លានេះបញ្ជាក់បន្ទែមពីអង្គព្រះគ្រីស្ទព្រះអង្គត្រូវជាពុជពងវងត្រកូលរបស់លោកយូដា ដែលត្រូវជាពួកអៃកោមួយរូបរបស់សាអ៊ីស្រាអែលមុនលោកយ៉ាកុបទទួលមរណភាពលោកបានហៅកូនប្រុសប្រុសរបស់លោកទាំង12រូបឲ្យមកជុំចិត្តក្រែរបស់លោកដើម្បីទទួលពាក្យបណ្ដាំចុងក្រោយបងអស់នៅពេលនោះលោកបានពូលបတ်តនីពីព្រឹត្តិការដែលត្រូវកើតឡើងដល់ពួកកូនប្រុសលោកទាំង12រូបនោះចំពោះកូនប្រុសមួយរូបរបស់លោកនាមលោកយូដាលោកយ៉ាកុបបានពូលបတ်តនីថា យូដាជាសឹងស្ទៀលកូនអើយឯងបានឡើងមកពីស៊ីរំពាវាបានក្រັບចោចបានដេកដូចជាសឹងហើយដូចជាសឹងយ៉ាងខ្លាំងនោះតើអ្នកណាហ៊ានដាស់វាតំបងរាជនិងមិន clientWidth ពីយូដាឬអំណាចគ្រប់គ្រងពីជើងវាឡៃដរាបដល់ស៊ីឡូបានមកដល់នោះបណ្ដាជនទាំងឡាយនឹងចុះចូលចំពោះត្រង់នេះបតាមគម្ពីរលោកក្បាត់ចម្ពុះ49 ខ9ដល់ខ10ព្រះអម្ចាស់យេស៊ូគ្រីស្ទជាសង្ប្រសូតមកក្នុងពូជពងวงศ์ត្រកូលរបស់លោកយូដា menta ប៉ុណោះព្រះអម្ចាស់យេស៊ូជាឫសកែវនៃលួងដាវីតនៅក្នុងគម្ពីរសាមីយ៉ែលខ្សែទី2ចំពោះ7មានចែងពីសេចក្តីសន្យារបស់ព្រះជាម្ចាស់ចំពោះព្រះបាទដាវីតនៅក្នុងសេចក្តីសន្យានោះ មានគ្លៀមួយចែងថាអញ្ញឹងបង្កើតឲ្យមានអ្នកគ្របគ្រងមួយកើតឡើងក្នុងពូជពងវងត្រកូលរបស់ឯងអ្នកនោះមិនគ្រាន់តែគ្របគ្រងរីសស្អែលប៉ុណ្ណោះទេអ្នកនោះនឹងគ្របគ្រងសកលលោកទាំងមូលថែមទៀតផងព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់មានភៀបស័កសម្មជាព្រះមួយអង្គគ្របគ្រងសកលលោកទាំងមូលតួនាទីរបស់ទ្រង់ក្នុងការគ្របគ្រងសកលលោកទាំងមូលជាការសម្ដែងបុគ្គលជំនាញចែកទុកក្នុងព្រះកម្ពុជាសញ្ញាចាចាកតោងនឹងអនាគតរបស់សកលលោក បົດទំនីតាមម៉ាណូត្រូវសម្លេចជារូបរាងជាស្ថានពោពេលព្រះអម្ចាស់យេស៊ូគ្រីស្ទយាងមកផែនដីលើកទី2ដើម្បីតាំងរាជរបស់ទ្រង់វិវនៈចម្ពុ5ខ6ខ្ញុំក៏លើកទៅឃើញមានកូនជាមួយដែលមើលទៅដូចជាបានសម្លាប់ហើយមានទាំងស្នែង7និងភ្នែក7កំពុងតែឆោនៅកណ្ដាលបាលាំងនិងទួរមានជីវិតទាំង4ហើយនៅកណ្ដាលពួកចាស់ទុំទាំងប្រមាណហើយភ្នែកទាំងនោះគឺជាវិញ្ញាណទាំង7របស់ព្រះដែលទ្រង់ចាត់ទៅពេញលើផែនដី សិវិកយោហានកំពុងសម្លឹងមើលដោយយកចិត្តទុកដាក់ជាទីបំផុតនៅទៅទិដ្ឋភាពដែលកំពុងតែកើតឡើងនោះលោកពូលថា ខ្ញុំក៏លេខទៅឃើញមានកូនជាមួយដែលមើទៅដូចជាបានសំឡាប់ហើយកូនជាមួយពាក្យថាកូនជាមជាពាក្យបញ្ជាក់ពីភៀបសុភិភរៀបសានិងសុឆន្ទៈជ្រះថ្លារបស់ព្រះអម្ចាស់ព្រះយេស៊ូទ្រង់យល់ព្រមបំពេញទូនីតិធ្វើជាយ៉ាងបូជាចំនួនអំពើបាបរបស់មនុស្សលោកបើតាមកាពីអេសាយចំពុក53ខ7គេនាំប្រកฤษតើធ្វើគាត់ដូចជានាំកូនជាមទៅសំឡាប់ត្បិតទ្រង់មានមានបន្ទូលអ வை មួយប្រអអស់លោកយ៉ូហានពលបញ្ជាក់នៅក្នុងកាពីយ៉ូហានចំពុក1ខ29ថាព្រះ ទ្រង់ជាកូនជាមេនៃព្រះដែលត្រូវយាងមកទទួលអំពើបាបជំនួសមនុស្សលោកដែលមើលទៅដូចជាបានស្លាប់ហើយគ្លីននេះចែកបញ្ជាក់យ៉ាងខ្ជន់ខ្ជន់ថាព្រះអម្ចាស់យេស៊ូវជាកូនជាមេដែលត្រូវយកមកធ្វើជាតង្វាយសម្រាប់ថ្វាយជំនួសអំពើបាបរបស់មនុស្សលោកដូច្នេះសេចក្តីសក្ដិរបស់ព្រះអម្ចាស់យេស៊ូវជាការសក្ដិជំនួសជំនួសសេចក្តីស្លាប់បង្កឡើងដោយអំពើបាបមាននៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ចំណាយឯកពេលគេធ្វើគុណទ្រង់ព្រះអង្គត្រូវគេធ្វើគុណយ៉ាងសាហាវយងក្នុង កំពុងតែឈោនៅកណ្ដាលបលាំងគ្រានេះចែងបញ្ជាក់ពីព្រះគ្រីស្ទរស់ពីសុគតឡើងវិញព្រឹត្តិការកើឡើងនៅក្នុងខ6ជាព្រឹត្តិការបញ្ជាក់ពីព្រះអម្ចាស់យេស៊ូវទ្រង់មិនឈោនៅទីខាងស្ដាំបលាំងព្រះវរបិតានៅឋានសួគ៌ទីទេព្រឹត្តិការនេះចែងបញ្ជាក់ពីសកម្មភាពរបស់ទ្រង់កំពុងតែប្រព្រឹត្តទៅមុខពេញដោយឫទ្ធិជាស្ដាប្រងទ្រង់យាងទន្លបបែនដីវិញអេសដេជំនុំជម្រះដែលត្រូវកើឡើងក្នុងគ្រាវិទានីហៀបនឹងបុកផែនដីហើយខ្យောភឿសុងគារីកំពុងបោកបោកមកលើសកលលោកធ្វើឲ្យ លោកទទួលការរងតុកវេទនីយ៉ាងវក់វីនៅកណ្ដាលបលាំងព្រះនេះចែងបញ្ជាក់យ៉ាងច្បាស់ថាព្រះអម្ចាស់យេស៊ូវគ្រីស្ទត្រៀមប្រទេសជាស្រេចគង់លឺបលាំងដើម្បីទទួលទូនេតិជាមហាចៅក្រមធ្វើការជំនុំជម្រះលោកសុននវិសដោយសច្ចិរិត មានទាំងស្នែង7ស្នែង7ជារូបភាពនៃមហិទ្ធិឫទ្ធិយ៉ាងពេញលិញស្នែងនីមួយនីមួយសតើជាមហិទ្ធិឫទ្ធិទាំងអស់បตามកាពីដានីយ៉ែលចំពុះ7ព្រះអម្ច័យយេស៊ូគ្រីស្ទជាព្រះពុពេញតដោយសាភិនុភាពនិងភ្នែក7ភ្នែក7បញ្ជាក់ពីប្រាជ្ញាគ្រប់លក្ខជ្រាបពីអ្វីអ្វីទាំងអស់កើតឡើងលើโลกក្នុងโลกក្រោមโลกសនវិស្សយើងដូច្នេះ ព្រះអម្ចាស់យេស៊ូជាព្រះមានពូពេញទៅដោយសពញ្ញូញាណព្រះអម្ចាស់យេស៊ូទ្រង់ជាព្រះមានសពៀនុភាពនិងមានសពញ្ញូញាណព្រះអង្គចាត់ចែងវិស្នារបស់សកលលោកពូពេញទៅដោយប្រាញ្ញាដុងអដំនិងជ្រៀបសពបែបយ៉ាងទាំងអស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាសង្ងនឹងជាកូនជាមសង្ងជានិមិត្តរូបនៃការយាងទៅលបមកវិញលើកទី២ឯកូនជាមជានិមិត្តរូបពីពេលទ្រង់យាងមកលើកទី១ សੰគជានិមិត្តរូបនៃមហัทរិទ្ធរបស់ទ្រង់កូនជីមជានិមិត្តរូបនៃសេចក្តីសុភិភាពរៀបសារសੰគជានិមិត្តរូបនៃព្រះអម្ចាស់យេស៊ូក្នុងនាមព្រះអង្គជាប្រជាមហាខសត្រាចក្រាធិរាជរីអែកូនជីមជាន िती របស់ព្រះអម្ចាស់យេស៊ូក្នុងនាមព្រះអង្គជាព្រះអង្គសង្គ្រោះព្រះអម្ចាស់យេស៊ូជាសੰគក្នុងនាមព្រះអង្គជាមហាចៅក្រម ចំណែកក្នុងនាមទรงជាកូនជៀមប្រអង្ត្រូវគេធ្វើគុត់សឹងជានិមិត្តរូបនៃការគ្រប់គ្រងរបស់ព្រះជាម្ចាស់ហើយកូនជៀមជានិមិត្តរូបនៃប្រគុណរបស់ព្រះដ៏ខ្ពស់វិវនៈចពុក5ខ7កូនជៀមនោះក៏មកយកក្រាំងពីប្រហស្សដំរបស់ប្រអង្ដែលគុំលើបាលាំងទៅនៅពេលសកលនោះទាំងមូលកំពុងឆ្លងកាត់ក្រៀវេទនី7ឆ្នាំ ព្រះអម្ចាស់យេស៊ូគង់លើបលាំងរបស់ទ្រង់ព្រះអង្គគង់នៅទីនោះដើម្បីធ្វើការជំនុំជម្រះសកលលោកដោយសេចក្តីឫទ្ធមុននឹងទ្រង់ជាមកគ្រប់គ្រងសកលលោកទាំងមូលដោយសេចក្តីឫទ្ធដែរនៅក្នុងពេលនោះព្រះអង្គបានបំពេញតួនាទីជាអ្នកតូលអង្វរជំនួសក្រុមជំនុំទៀតទេត្បិតក្រុមជំនុំរបស់ព្រះអង្គកំពុងស្ថិតនៅជាមួយនឹងទ្រង់ផ្ទាល់រួចទៅហើយព្រះអង្គចាប់ផ្ដើមបំពេញភារករបស់ទ្រង់ក្នុងនាមទ្រង់ជាមហាចៅក្រមសកម្មភាពកើតឡើងនៅក្នុងវគ្គនេះមានសារៈសំខាន់ណាស់ វិរណាចំពោះ5ខ8លុះបានយកក្រាំងទៅហើយនោះទួមានជីវិតទាំង4នឹងពួកចាស់ទុំ24អ្នកក៏តម្លាក់ខ្លួនក្រាបចុះនៅមុខគូនជាមទាំងកាន់សុងនឹងពៀនមាសដែលពេញទៅដោយគ្រឿងក្រអូបរៀងខ្លួនឯគ្រឿងក្រអូបនោះជាសេចក្តីអธิឋានរបស់ពួកបារិសត លូបានយកក្រាំងទៅហើយមានន័យថាបន្ទော်ពីទទួលបានក្រាំងនោះព្រឹត្តិការនេះបញ្ជាក់ពីសកម្មភាពយ៉ាងរស់រវើកក្នុងចំណោមអ្វីៗទាំងអស់ដែលព្រះជាម្ចាស់ទ្រង់បង្កើតមកក្នុងសកម្មភាពទាំងអស់នោះព្រះអម្ចាស់យេស៊ូកំពុងគ្រប់គ្រងយ៉ាងពេញទំហឹងនៅក្នុងគម្ពប្រဟោះរបស់ទ្រង់សូមកត់ចំណាំឲ្យបានច្បាស់ថាទួរមានជីវិតទាំងបួន ហើយនៅពួកចាស់ទុំទាំង24រូបន้อมគនាកราบថ្វាយបង្គំព្រះអម្ចាស់យេស៊ូគ្រីស្ទជាកូនជាម្នៃព្រះទាំងកាន់សុងសុងជាឧបករណ៍ดนตรีមួយប្រភេទប្រើសម្រាប់ថ្វាយការសរសើរចំពោះព្រះអម្ចាស់យេស៊ូគ្រីស្ទពួកចាស់ទុំទាំង24រូបមិនប្រគំឧបករណ៍ភ្លេងទាំងនោះទេលោកគ្រូនឹងទៅចូលរួមក្នុងការថ្វាយពាក្យសរសើរដល់ព្រះជាម្ចាស់បំណោះមិញាទៀតពួកចាស់ទុំទាំង24រូបនោះលោកជាពួកសំថែមទៀតផង នគរឋានសួគ៌ជានគរពួកសំបរិស័ទរបស់ព្រះជាម្ចាស់អ្នកប្រាជ្ញគម្ពីមួយរូបនាមបណ្ឌិត콜អមឺឌីនបានអះអាងថាសេចក្តីអធិដ្ឋានរបស់ព្រះម្ចាស់យេស៊ូគ្រីស្ទសម្រាប់អ្នកជឿព្រះអង្គមានចែងនៅក្នុងគម្ពីយូហានជំពូក17ជាសេចក្តីឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់ពួកចាស់ទុំទាំង24រូបនោះនៅឋានសួគ៌ព្រះម្ចាស់យេស៊ូអធិដ្ឋានទូលចំពោះព្រះជាម្ចាស់ឲ្យអ្នកជឿស្គាល់ព្រះអង្គ ឲ្យអ្នកជឿថ្វត់នៅជាមួយព្រះអង្គព្រមទាំងឲ្យអ្នកជឿក្របរូបមើលឃើញសេរីល្អរបស់ទ្រង់សេចក្តីអធិដ្ឋាននោះជាសេចក្តីឋានឆ្លើយតបចំពោះការអធិដ្ឋានរបស់ពួកអ្នកចាស់ទុំទាំង24រូបលោកកំពុងរស់នៅឋានសួគ៌ដែលពេញដោយគ្រឿងក្អូបរៀងខ្លួនគ្រឿងក្អូបទាំងនោះជាសេចក្តីអធិដ្ឋានរបស់ពួកបរិសុទ្ធបើតាមអត្ថបទនេះ ពួកចាស់ទុំទាំង24រូបជាតំណាងឲ្យរូបកាយព្រះមច្ីសូក្រេតេដល់ក្រុមជំនុំឬជាពរដ្ឋរបស់នគរពួកសង្ខវិវណៈច្បុះ5ខ9ដល់ខ10 ពួកទាំងនោះក៏ជ្រៀងទំនុកមួយថ្មីថាទ្រងគួនឹងយកក្រាំងនេះឲ្យនឹងបោត្រាផងត្បិតទ្រងបានត្រូវគេធ្វើกฏឲ្យទ្រងបានលួសយើងរាល់គ្នាដោយព្រះលោហិតទ្រងចេញពីគ្រប់ទាំងពូជមនុស្សគ្រប់ភាសាគ្រប់នគរឲ្យពីគ្រប់ទាំងសាសថ្វាយដល់ព្រះក៏តាំងយើងរាល់គ្នាឡើងជានគរហើយជាពួកសងថ្វាយដល់ព្រះនេះយើងរាល់គ្នាឲ្យយើងបានសោយរាជលឺផែនដីពួកទាំងនោះជាតួមានជីវិតទាំង4រួមទាំង ពួកចាស់ទុំ24រូបនាំគ្នាច្រៀងចម្រៀងទំនុកថ្មីចំណែកពួកទេវតាទាំងហ្វូងក៏នាំគ្នាចូលរួមក្នុងការច្រៀងបទសរសើរនោះដែរក៏ច្រៀងទំនុកថ្មីគ្លីបនេះចែងបញ្ជាក់ថានៅឋានសួគ៌មានការច្រៀងសរសើរដល់កາງព្រះអង្គជាបន្តបន្ទាប់មិនដាច់សូសោះតែម្ដងឯបទចម្រៀងនោះទៀតសត ជាការច្រៀងថ្វាយព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាកូនជាម្នៃព្រះបច្ចុប្បន្នព្រះអម្ចាស់យេស៊ូគ្រីស្ទស័ក្តិសមនឹងទទួលការច្រៀងសរសើរត្បិតទ្រង់ជាព្រះផ្ដាល់ក្តីសង្គ្រោះដល់មនុស្សលោកគ្រប់ជាតិគ្រប់សាសគ្រប់កាលសម័យនៅឋានសួគ៌ទោះជួនណាមានជាច្រៀងនៅលើលោកនេះលុះទៅដល់ទីនោះជាច្រៀងសរសើរតាមកាន់ព្រះអង្គគ្រប់គ្រប់គ្នាតនុកថ្មីបទតនុកថ្មីជាបទច្រៀងតាក់ទងនឹងក្តីសង្គ្រោះរួចពីអំពើបាប បតចម្រៀងទំនុកចាស់ជាបទចម្រៀងសម្រាប់សរសើរការកកកើតផែនដីនៅក្នុងគម្ពីរយូបមានចែងថាកូនព្រះជាម្ចាស់គ្រប់រូបសុទ្ធតែជាច្រៀងចម្រៀងបទថ្មីទាំងអស់កូនព្រះជាម្ចាស់នាំគ្នាច្រៀងសរសើរដំកើងព្រះជាម្ចាស់តបិត្រងជាព្រះបង្គរបង្កើតអ្វីៗទាំងអស់សពសារពើបទូទាំងកូនព្រះទាំងនោះមិនទាន់ស្គាល់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ឲ្យបានពិតប្រាកដយ៉ាងណាក្តីបច្ចុប្បន្នយើងអាចច្រៀងបទថ្មីបានពីព្រោះយើងស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទ ទ្រង់ជាអងសំគ្រោះតបិតទ្រង់ឆ្លលាញ់យើងព្រមទាំងប្រគល់អងទ្រង់សម្រាប់យើងគ្រប់គ្នារូបភាពនេះមានសម្រោះស្រស់អត់អាយយកអ្វីមកប្រៀបផ្ទំបានទรงគួមានន័យថាព្រះអម្ចាស់យេស៊ូសស័កសមនិងទទួលការថ្វាយបង្គំការសរសើរតម្កើងនិងកិច្ចបម្រើពីសំណាក់មនុស្សលោកគ្រប់ជាតិគ្រប់សាសពាក្យថាថ្វាយបង្គំមានន័យថាថ្វាយភាពស័កសមចំពោះព្រះអម្ចាស់យេស៊ូគ្រីស្ទតបិតទ្រង់ជាព្រះស័កសមនិងទទួលការសរសើរគ្រប់បែបយ៉ាង ហើយទ្រងបានលូសយើងរាល់គ្នាដោយព្រះโลหិតទ្រងនៅក្នុងបទចម្រៀងថ្មីនោះមានបទចម្រៀងសម្តែងពីព្រះអម្ចាស់យេស៊ូបង្ហូព្រះโลหិតរបស់ទ្រងនៅឋានសួគ៌ដែរក្រុមជំនុំនិកាយធំធំខ្លះគេនាំគ្នាដកពាក្យព្រះโลหិតចេញពីសព្ទចម្រៀងរបស់គេចំណែកនៅនគរឋានសួគ៌វិញបទចម្រៀងស្តីពីព្រះโลหិតព្រះអម្ចាស់យេស៊ូមានគេប្រើយ៉ាងខ្លាំងខ្លាដូច្នេះហើយបានជាជនណាមានការខ្មាស់អៀន ចម្ពោះព្រះលិខិតរបស់ព្រះអម្ចាស់យេស៊ូឋានសួគ៌ក៏មានការខ្មាសអៀនចម្ពោះជន់នោះដែរពួកអ្នកទាំងនោះនាំគ្នាជ្រៀងសរសើរព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាកូនជាម្នៃព្រះតបិតព្រះអង្គកំពុងធ្វើការប្រោសលោះចម្ពោះមនុស្សលោកជាច្រើនរសនៅឆ្លងកាត់ក្រីវេទនីលើសកលលោកទាំងមូលនៅពេលសកលលោកទាំងមូលឆ្លងកាត់ក្រីវេទនីមានអ្នកសម្ដេចចិត្តជឿព្រះអម្ចាស់យេស៊ូគ្រីស្ទជាអង្គសង្គ្រោះដែរពួកបរិសុទ្ធទាំងនោះជាពួកបរិសុទ្ធឆ្លងកាត់ក្រីវេទនី ក៏តាំងយើងរល់គ្នាឡើងជានគរហើយជាពួកសង្ខពួកសង្ខទាំងនេះជាពួកសង្ខទទួលជឿប្រោម្ចាស់យេស៊ូពេលលោកឆ្លងកាត់វិលមហាទុកចំណាយឲ្យក្រុមជំនុំមិនថិតនៅក្នុងពិភពលោកយើងនេះទីទេពីព្រះម្ចាស់យេស៊ូគ្រីស្ទលើកក្រុមជំនុំចែងផត់ពីផែនដីឲ្យឥឡូវសូមពិចារណាពីពពួកទេវតាសอลសែនចូលរួមជ្រៀងបទសរសើរខ11ដល់ខ12នោះខ្ញុំឃើញ ហ <Such Quandi> <muched> <muched> ើយក៏លឺសំឡេងទេវតាជាច្រើននៅជុំវិញបាឡាំងព្រមទាំងទัวមានជីវិតនៅពួកចាស់ទុំផងឯចំនួននៃទេវតានោះមានទាំងម៉ឺនទាំងសែនហើយទាំងពាន់รอบជាពាន់គ្រប់គ្នាក៏បានលឺសំឡេងថាកូនជាមដែលគេបានសម្រាប់មនុស្សគួរនឹងបានព្រះជាស្តាទ្របសម្បត្តិប្រាជ្ញាអធិរិទ្ធកិត្តនាមសេរីល្អនឹងព្រះពរលោកយូហានពូលបញ្ជាក់ថាឯចំនួននៃទេវតានោះមានទាំងម៉ឺនទាំងសែន ហើយទាំងពួនរອບជិពួនក្លៀនេះលោកចងពូលបញ្ជាក់ពីចំនួនពុពកទេវតានៅឋានសួយ៉ាងច្រើនអណៃអណៈលោកមិនអាចរាប់ចំនួនពុពកទេវតាទាំងអស់នោះបានក្លៀនេះយើងអាចនិយាយជាភាសាសាមញ្ញថានោះខ្ញុំឃើញហើយក៏លើសំលេងទេវតាជាច្រើននៅជុំវិញបលាំង ព្រមទាំងមានតួមានជីវិតនៅពួកចាស់ទុំផងតំបងឡាយខ្ញុំស្មានថាមានទេវតាចំនួនតិចគ្នាទេតែបន្ទាប់មកខ្ញុំសម្លឹងមើលឲ្យបានច្បាស់ស្រាប់តែឃើញទេវតារាប់ពាន់រាប់ម៉ឺនរាប់ហសារាប់កោតរាប់មិនអស់ ព្រះជាម្ចាស់បានបង្កើតអងឆ្លេះវៃរាប់មិនអស់សម្រាប់ថ្វាយការសរសើរដល់ទ្រង់លោកអ្នកបងប្អូនអើយបើលោកអ្នករស់នៅលើលោកនេះមានការធុញទ្រាន់ក្នុងការថ្វាយបង្គំនិងការសរសើរព្រះអម្ចាស់យេស៊ូខ្ញុំយល់ថាលោកអ្នកគំគួលទៅឋានសុគីត្បិតនៅទីនោះពររត់រស់នៅនគរឋានសុគនាំគ្នាក្រាបថ្វាយបង្គំព្រះអម្ចាស់យេស៊ូប្រមទាំងពូលពីសរសើរដល់ព្រះអង្គមិនឈប់ឈរសូមយើងពិចារណាពីការថ្វាយបង្គំព្រះអង្គសង្គ្រោះជាលក្ខណៈសកល វិវរណោចំពោះ5ខ13ដល់14នោះខ្ញុំក៏លើគ្របទាំងអស់ដែលមានជីវិតនៅឋានសួរនៅផែនដីនៅក្រោមដីហើយនៅក្នុងសមុទ្រនិងគ្របទាំងអស់ដែលនៅឋានទាំងនោះនិយាយថាសូមថ្វាយព្រះពរកតេនียมសិរីល្អនិងប្រជេសដាដល់ប្រម្ងដែលកងលើបាលាំងហើយដល់កូនជាមនៅអកាជិនិចរៀងរៀបតទៅរួចតួមានជីវិតទាំង4ក៏ទទួលថាអាម៉ែនហើយពួកចាស់ទុំក៏ទម្លាក់ខ្លួន ក្រាបចុះថ្វាយបង្គំអ្វីអ្វីទាំងអស់នៅលើផែនដីនៅឋានសួគ៌នាំគ្នាចូលរួមក្រាបថ្វាយបង្គំព្រះអម្ចាស់យេស៊ូគ្រីស្ទជាលក្ខណៈសកលនៅផែនដីសັດធិធគ្រប់ប្រភេទនាំគ្នាជិងសរសើរដំកើងព្រះអង្ៀងកងរំពងចំណែកទัวមានជីវិតទាំងបួនពូលបន្ថែមពីបន្តោថាអាម៉ែនក្នុងពេលនោះក្រុមជំនុំនាំគ្នាលុតជង្គង់ក្រាបចុះដោយស្ងៀមស្ងាត់ថ្វាយពីបិយសរសើរនឹងការលើកតម្កើងដល់ព្រះនាម ព្រះអម្ចាស់យេស៊ nah, fierce, nice ូគ្រីស្ទនៅឋានសួរមានការជិរៀងសរសើរដំកើងព្រះអង្គនិងការថ្វាយបង្គំព្រះអង្គឯកកម្មវិធីថ្វាយបង្គំព្រះអង្គទៀតសោតជាកម្មវិធីយ៉ាងរស់រវើកហើយមានអធិណ័យក្លឹមសារចាក់ចូលយ៉ាងជ្រៅទៅក្នុងដួងចិត្តនៃអ្នកថ្វាយបង្គំគ្រប់គ្រប់រូបនៅពេលនោះយើងនឹងថ្វាយបង្គំព្រះអម្ចាស់យេស៊ូគ្រីស្ទថ្វាយព្រកតិនាមកតសັບសេរីល្អដល់ត្រង់តបិតត្រង់ជាព្រះគ្រីស្ទជាព្រះអង្គសង្គ្រោះបបបសិនណាជាលោកអ្នកមិនទាន់មានតម្លប់ថ្វាយពីកសាសា គហើយបង្គំចំពោះព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅឡើយតើមានឧបសគ្គអអ្វីរារាំងមិនអោយលោកអ្នកចាប់ដើមថ្វាយបង្គំព្រះអង្គចាប់ពីម៉ោងនេះតរៀងទៅ